តាហ្វូណនដើរតួនាទីដោយម្តេចខ្លះក្នុងការសាយភាយទាំងការអភិវឌ្ឍព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានៅកម្ពុជាបុរាណហ្វូណនគឺជាឈ្មោះដែលគេស្គាល់ក្នុងកំណត់ត្រារបស់ឯកអគ្គរដ្ឋទូតចិនដែលបានមកទស្សនាស្រុកខ្មែរក្នុងសតវត្សទី3ដោយបានរៀបរាប់អំពីអរិយធម៌ស្ដេចនិងរឿងរ៉ាវផ្សេងៗដោយយោងតាមទិន្នន័យបុរាណវិទ្យានាពេលថ្មីៗនេះគេជឿថាហ្វូណនគឺជាទីក្រុងនយោបាយដ៏សំខាន់មួយដែលបានលេចចេញមុនពេលឥណ្ឌានិយកម្មហើយក្រោយមកបានក្លាយជារដ្ឋដំបូងគេនៅអាស៊ីអាគ្នេយ៍ដីគោកហ្វូណនមានទីតាំងសំខាន់ៗចំនួន2ដែលទីតាំងទាំងពីរហុំព័ទ្ធទៅដោយកាសិននិងជញ្ជាំងឥដ្ឋក្នុងនោះមានក្រុងអង្គរបុរីផ្ទៃដី300ហិកតានិងក្រុងកំពង់ផែអូកែវផ្ទៃដី450ហិកតាអូកែវគឺជាទីតាំងកំពង់ផែសមុទ្រដ៏សំខាន់មួយដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏សំខាន់អាចមើលឃើញអាស៊ីខាងត្បូងអាស៊ីកណ្ដាលនិងចក្រភពរ៉ូមបុរាណដូច្នេះហើយឥទ្ធិពលនៃសាសនាធំៗទាំងពីររបស់ប្រទេសឥណ្ឌាគឺព្រះពុទ្ធសាសនានិងសាសនាហិណ្ឌូប្រហែលជាបានចូលមកក្នុងសង្គមកម្ពុជាមុនគេតាមរយៈផ្លូវសមុទ្រទៅកាន់អូកែវអ្នកប្រាជ្ញាច្រើនបានពន្យល់ថានៅចន្លោះចុងសតវត្សទី6នៃគ្រិស្តសករាជហ្វូណនបានដួលរលំតាមរយៈវិបត្តិសេដ្ឋកិច្ចនៃពាណិជ្ជកម្មដែនសមុទ្រដោយសារតែការរកឃើញផ្លូវសមុទ្រថ្មីនៅស្រីវិជ័យនិងស៊ូម៉ាត្រាហើយបានផ្លាស់ទៅមជ្ឈមណ្ឌលនយោបាយថ្មីមួយនៅភាគខាងជើងនៃប្រទេសដែលគេស្គាល់ដោយកំណត់ហេតុរបស់ចិនហៅឈ្មោះខ្មែរថាចេនឡាទោះបីជាយ៉ាងណាក៏ដោយវាកាន់តែមានការណែនាំថាសាសនាទាំងពីរដែលទទួលឥទ្ធិពលពីឥណ្ឌាមិនធ្លាក់ចុះដោយហ្វូណននោះទេខ្លឹមសារខ្លីនេះនឹងជជែកវិញ្ញាណថាហ្វូណនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយឥទ្ធិពលព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនានៅក្នុងសង្គមកម្ពុជាតាមរយៈការជ្រៀតចូលសាសនាទៅក្នុងសង្គមជនជាតិដើមរបស់ខ្មែរក្នុងទម្រង់នៃមូលដ្ឋាននយកម្មនិងបានរួមចំណែកដល់ការអភិវឌ្ឍប្រទេសកម្ពុជាក្នុងសម័យបុរាណថែមទៀតផងប្រវត្តិវិទូជាច្រើនជឿថាក្នុងសម័យដើមផ្លូវពាណិជ្ជកម្មតាមផ្លូវសមុទ្ររវាងអាស៊ីខាងត្បូងអាស៊ីបូព៌ានិងអាស៊ីអាគ្នេយ៍បាននាំទំនិញពីអាស៊ីខាងត្បូងចក្រភពរ៉ូមចក្រភពសាឡានៀននិងចិនចូលអាស៊ីអាគ្នេយ៍ដីគោកហើយទំនិញពីអាស៊ីអាគ្នេយ៍ក៏បាននាំចេញទៅវិញតាមរយៈផ្លូវពាណិជ្ជកម្មនេះដែរដូច្នេះហ្វូណនដែលមានទីតាំងនៅតំបន់ដីសណ្ដទន្លេមេគង្គជាមួយនឹងកំពង់ផែសមុទ្រអូកែវជាមជ្ឈមណ្ឌលសំខាន់និងតំបន់ផ្សេងទៀតនៅអាស៊ីអាគ្នេយ៍ដីគោកហាក់ដូចជាបានភ្ជាប់ជាមួយនឹងអាស៊ីខាងត្បូងទាំងផ្នែកពាណិជ្ជកម្មនិងមនោគមវិជ្ជាជាក់ស្ដែងនៅចន្លោះឆ្នាំ1959និងឆ្នាំ1963លោកម៉ាឡេរ៉េតបានធ្វើកំណាយផ្នែកបុរាណវិទ្យាដោយបានរកឃើញភស្តុតាងនៃការផលិតសិប្បកម្មនិងទំនិញដែលនាំចូលពីអាស៊ីខាងត្បូងព្រមទាំងកាក់មួយចំនួនដែលផលិតនៅចក្រភពរ៉ូម៉ាំងនិងសាឡានៀនថែមទៀតផងព័ត៌មាននេះបង្ហាញពីទំនាក់ទំនងរវាងអូកែវនិងឈ្មោះខាងក្រៅតាមរយៈផែសមុទ្រដោយសារអូកែវជាកំពង់ផែសមុទ្ររបស់ហ្វូណនអ្នកប្រាជ្ញបានលើកឡើងថាហ្វូណនគឺជារដ្ឋនយោបាយដែនសមុទ្រស្រដៀងនឹងក្រុងស្រីវិជ័យដែរ
គូក៏សម្គាល់ដែរថា Funon បានពង្រីកគោលនយោបាយផ្លូវទឹករបស់ខ្លួនភ្ជាប់ទៅទីតាំងដែលសំខាន់សំខាន់ជុំវិញកំពង់ផែជាពិសេសគឺមានប្រឡាយប្រវែង70គីឡូម៉ែត្រតភ្ជាប់ពីអូរកែវទៅអង្គរបុរីប្រព័ន្ធប្រឡាយជាច្រើននៅអង្គរបុរីនិងអូរកែវត្រូវបានគេជឿថាអាចជីកឡើងមុនពេលសញ្ញាដំបូងនៃឥណ្ឌានីយកម្មបានលេចឡើងតាមរយៈប្រព័ន្ធទឹកនេះវាអាចជាផ្នែកមួយដែលយើងអាចមើលឃើញអំពីការផ្លាស់ប្តូរទំនិញក្នុងស្រុកនិងទំនាក់ទំនងមនុស្សពីតំបន់សំខាន់ៗនៃហ្វូណនទៅកាន់តំបន់ជាច្រើនទៀតជាឧទាហរណ៍យោងតាមលោកស្រីកាតើពន្យល់ថាអង្កាំថ្មដែលប្រើនៅតំបន់ដីសណ្ដទន្លេមេគង្គក៏មានប្រើប្រាស់នៅភាគពាយ័ព្យប្រទេសកម្ពុជានិងភាគឦសានប្រទេសថៃដែរលោកស្រីស្តានិងលោកម៉ែនគិនបានពន្យល់ថាហ្វូណនមិនមែនជាការតម្រង់ទិសដែនសមុទ្រយ៉ាងតឹងរឹងឬបង្កើតឡើងពីខាងក្រៅនោះទេហើយវាមិនមែនជារដ្ឋឯករាជ្យដោយឯកសារចិនបានអះអាងនោះទេគេដឹងថាហ្វូណនគឺជារដ្ឋដែលជាប់ទាក់ទងជាមួយប្រទេសចិនដោយដែលបានបង្ហាញដោយកំណត់ត្រាចិននៅសតវត្សទី3និងសតវត្សទី6ប៉ុន្តែផុសតាមផ្នែកបុរាណវិទ្យាអំពីទំនាក់ទំនងរវាងហ្វូណននិងរាជវង្សវូនៃប្រទេសចិនមានកម្រិតតិចតួចនៅឡើយជាឧទាហរណ៍ទំនិញរបស់ចិនដូចជាសូត្រដែលគេអះអាងថាលក់ដូរនៅហ្វូណនពុំមាននៅសេសសល់ដានទុកសម្រាប់ការសិក្សានោះឡើយទោះជាយ៉ាងណាក៏ដោយការកំណាយតាមបែបបុរាណវិទ្យារបស់លោកម៉ាឡេរេនៅឆ្នាំ1953ដល់ឆ្នាំ1963បានរកឃើញកញ្ចក់ឆ្លុះមុខនិងរូបបដិមាព្រះពុទ្ធតូចៗចំនួន2សាងនៅសតវត្សទី6នៃគ្រិស្តសករាជនាំចូលមកពីរាជវង្សហានរបស់ចិនដែលទាំងនេះក៏សុទ្ធសឹងជាភស្តុតាងបង្ហាញពីទំនាក់ទំនងរវាងចិននិងហ្វូណនដែរលោកសេដេសស្នើថាហ្វូណនគឺជារដ្ឋឥណ្ឌាដំបូងគេនៅអាស៊ីអាគ្នេយ៍ហើយការមកដល់របស់ជនជាតិឥណ្ឌាចូលទៅក្នុងទឹកដីអាស៊ីអាគ្នេយ៍គឺដោយសារហេតុផលសំខាន់សំខាន់ចំនួន3រួមមានការចូលមកតាមរយៈសង្គ្រាមនាំឲ្យជនភៀសខ្លួនពីឥណ្ឌាចូលអាស៊ីអាគ្នេយ៍ការចូលមកតាមរយៈការធ្វើពាណិជ្ជកម្មនិងការចូលមកតាមរយៈការងារផ្សព្វផ្សាយសាសនាលោកវិកការីមិនគាំទ្រគំនិតនេះឡើយដោយលោកជឿថាគ្មានអិសរាជនឥណ្ឌាណាមួយចូលមកអាស៊ីអាគ្នេយ៍នោះទេគឺមានតែមនុស្សនៅអាស៊ីអាគ្នេយ៍នេះប៉ុណ្ណោះដែលបានធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌាផ្ទាល់ហើយនាំមកវិញនៅបរិបទវប្បធម៌ឥណ្ឌាត្រឡប់មកផ្សព្វផ្សាយនិងអនុវត្តនៅក្នុងសង្គមអាស៊ីអាគ្នេយ៍វិញក្នុងករណីនេះបើតាមគំនិតរបស់លោកវិកការីគឺថាឥទ្ធិពលការលេចចេញព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានៅសង្គមអាស៊ីអាគ្នេយ៍រួមទាំងហ្វូណនដែរនោះគឺទំនងបានកើតឡើងដោយសារតែអាយកៈរាជទូតរបស់ហ្វូណនបានទៅកាន់ប្រទេសឥណ្ឌាដើម្បីសិក្សាអំពីសាសនាទាំងនោះនៅប្រទេសឥណ្ឌាហើយនាំយកមកអនុវត្តឬក៏គោរពបូជាផ្ទាល់នៅក្នុងសង្គមកម្ពុជាវិញដោយខ្លួនឯងទោះជាយ៉ាងណាក៏ដោយលោកហៃហាមលើកឡើងថាសពកោពាណិជ្ជករព្រះសង្ឃនិងព្រាហ្មណ៍នៅអាស៊ីខាងត្បូងបានធ្វើដំណើរទៅកាន់អាស៊ីអាគ្នេយ៍ក្រោមអធិបុលនៃខ្យល់មូសុងហើយនៅពេលដែលពួកគេបានមកដល់អាស៊ីអាគ្នេយ៍ពួកគេត្រូវរង់ចាំមួយខែយ៉ាងយូររហូតដល់របបខ្យល់មូសុងបានផ្លាស់ប្ដូរ
ជាឧទាហរណ៍នៅស្ថានីយ៍ខៅសាមខៅក្នុងតំបន់អូបាទ្វីបថៃម៉ាឡេគេបានរកឃើញផុសតាងបុរាណវិទ្យាជាច្រើនដែលបញ្ជាក់ថាមនុស្សមកពីអាស៊ីខាងត្បូងទំនងជាចតសម្ពៅនៅរងចាំដល់របបខ្យល់មូសុងផ្លាស់ប្ដូរទៅបន្តដំណើរទៅមុខទៀតដោយមានន័យថាខៅសាមខៅគឺជាកំពង់ផែមួយអាចឲ្យមនុស្សទាំងនោះចតសម្ពៅរស់នៅឬជួញដូរជាមួយមនុស្សនៅក្នុងតំបន់នោះបានបើដូច្នោះមែនវាអាចមានលទ្ធភាពក្នុងការអះអាងថាការអនុម័តគោលគំនិតរាជាធិបតេយ្យនិងសាសនារបស់ប្រទេសឥណ្ឌាមានសារៈសំខាន់សម្រាប់ការបង្រួបបង្រួមអំណាចនៅអាស៊ីអាគ្នេយ៍ដោយសារពួកអ៊ីស្រាជននៅតំបន់អាស៊ីអាគ្នេយ៍បានទទួលយកភាពអស្ចារ្យរបស់ប្រទេសឥណ្ឌាជាពិសេសឥទ្ធិពលនៃវប្បធម៌ព្រហ្មញ្ញសាសនាអតិពលរបស់ឥណ្ឌាមកលើសង្គមកម្ពុជាគេអាចមើលឃើញតាមវិធីឬរបត់ជាច្រើនជាក់ស្ដែងការងារស្រាវជ្រាវរបស់លោកម៉ាឡេរ៉េតបានឲ្យដឹងថាលោកបានរកឃើញស្ថានីយ៍បុរាណវិទ្យាចំនួន300គឺភាគច្រើនជាស្ថានីយ៍មានសំណង់ឥដ្ឋនៅសម័យបុរាណនិងវត្ថុបុរាណប្រមាណ1300វត្ថុក្នុងអំឡុងពេលធ្វើកំណាយបុរាណវិទ្យាអ្នកស្រាវជ្រាវរូបនេះក៏បានរកឃើញប្រពន្ធបដិមាឈើចំនួន4អង្គដែលដែលមកមួយរកឃើញនៅកោថាមមួយអង្គទៀតរកឃើញនៅភំនីនិងរូបសំណាក២អង្គទៀតនៅបិញហัวក្នុងនោះក៏មានវត្ថុសិល្បៈមួយចំនួនដែលនាំចូលមកពីប្រទេសឥណ្ឌាដែលមានអាយុកាលតាំងពីសតវត្សរ៍ទី4ថែមទៀតផងការសិក្សានៅពេលបន្តទៀតដោយខាញ់អែនឃូបង្ហាញថាព្រះពុទ្ធរូបធ្វើអំពីឈើជាច្រើនទៀតដែលបានរកឃើញនៅអូកែវដែលមានកាលបរិច្ឆេទនៅចន្លោះឆ្នាំ200ដល់ឆ្នាំ300នៃគ្រិស្តសករាជឧទាហរណ៍ទាំងនេះបង្ហាញឲ្យឃើញថាទស្សនៈនិងវប្បធម៌ឥណ្ឌាជាច្រើនមានការអនុវត្តនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រវត្តិសាស្ត្រខ្មែរនាដើមសម័យហ្វូណនហើយវាក៏អាចនិយាយបានថាការផុសឡើងនៃព្រះពុទ្ធសាសនាបានចាប់ផ្ដើមឡើងនៅក្នុងសង្គមខ្មែរនៅសម័យហ្វូណនបើទោះបីជាព្រះពុទ្ធបដិមាឈើទាំងនេះនាំចូលពីប្រទេសឥណ្ឌានិងមិនមែនជាវត្ថុដែលផលិតនៅក្នុងស្រុកក៏ដោយលើពីនេះវត្ថុសិល្បៈសិលាចារឹកនិងផុសតាងផ្នែកបុរាណវិទ្យាមួយចំនួនផ្ដល់ផុសតាងយ៉ាងមុតមមថាព្រហ្មញ្ញសាសនាបានលេចឡើងក្នុងសង្គមខ្មែរក្នុងសម័យហ្វូណននៅចុងសតវត្សទី5ឬដើមសតវត្សទី6គួរគាត់សម្គាល់ថាប្រភពឯកសារចិនដែលកត់ត្រាអំពីរឿងរ៉ាវរបស់ហ្វូណនគឺស្ថិតនៅក្នុងរវាងសតវត្សទី3ប៉ុន្តែសិលាចារឹកក្នុងស្រុកដែលសរសេរជាភាសាសំស្ក្រឹតទើបតែលេចចេញជាលើកដំបូងនៅចន្លោះសតវត្សទី5ដែលមានសិលាចារឹកវត្តលូខាវក្បែរវត្តភូខេត្តចម្ប៉ាស័កប្រទេសលាវហើយសិលាចារឹកសរសេរជាភាសាខ្មែរដំបូងគេក៏ទើបលេចចេញដំបូងនៅគ្រិស្តសករាជឆ្នាំ611ដែរគឺសិលាចារឹកវត្តគំនូស្រុកអង្គរបុរីខេត្តតាកែវក្នុងពេលដំណើរគ្នាជាមួយការលេចចេញនៅសិលាចារឹកនោះរូបបដិមាបែបឥណ្ឌាក៏បានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងសិល្បៈខ្មែរដែរដោយដែលបានឃើញនៅស្រុកអង្គរបុរីភ្នំដាខេត្តតាកែវដែលរួមមានទាំងបដិមាព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាលើសពីនេះទៅទៀតគេដឹងថាផុសតាងព្រហ្មញ្ញសាសនាសម័យដើមនៅភាគខាងត្បូងប្រទេសកម្ពុជាគេនិយមលើនិកាយវៃស្ណាវានិកាយព្រះវិស្ណុហើយបន្តិចក្រោយមកបន្តពីរដ្ឋបាលមជ្ឈិមបានផ្លាស់ប្ដូរទៅកាន់ភាគខាងជើងប្រទេសកម្ពុជាមេដឹកនាំនិងឥស្សរជនសំខាន់សំខាន់បានប្ដូរទៅនិយមនិកាយសៃវៈនិកាយព្រះឥសូរនិងហរិហរៈវិញម្ដង
្នុងពេលជាមួយគ្នានោះដែរនៅរវាងដើមសតវត្សទី7និកាយបាសុបតាក៏បានចាប់ផ្ដើមសាយភាយចូលទៅក្នុងសង្គមខ្មែរហើយបានវិវត្តទៅជានិកាយមួយនៃព្រហ្មញ្ញសាសនាដ៏សំខាន់សម្រាប់ការអភិវឌ្ឍសង្គមកម្ពុជាក្នុងសម័យក្រោយៗថែមទៀតផងគឺសម័យអង្គរសតវត្សទី9ដល់សតវត្សទី14ដូច្នេះហើយព័ត៌មាននេះបង្ហាញថាការរីករាលដាលឬការសាយភាយនៃឥទ្ធិពលសាសនាធំធំទាំងពីរចូលទៅក្នុងសង្គមខ្មែរគឺផ្ដើមចេញពីតួនាទីរបស់ហ្វូណនដោយមិនប្រកែកបានឡើយការលេចចេញរូបបដិមាព្រះវិស្ណុដំបូងក្នុងប្រទេសកម្ពុជាមិនមែនជារឿងចម្លែកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេព្រោះតំបន់ផ្សេងទៀតក៏គេរកឃើញច្រើនដែរក្នុងពេលជាមួយគ្នាឧទាហរណ៍បដិមាព្រះវិស្ណុមានប្រហោះ4បានរកឃើញនៅតំបន់ឧបទ្វីបថៃម៉ាឡេនិងតំបន់ផ្សេងទៀតដែលមានអាយុកាលតាំងពីសតវត្សទី5ដល់សតវត្សទី7នៃគ្រិស្តសករាជដោយសារព្រះវិស្ណុជាអាទិទេពព្រហ្មញ្ញសាសនាដែលមានតួនាទីគ្រប់គ្រងនិងថែរក្សាការពារលោកអ្នកស្រាវជ្រាវមួយចំនួនបានសន្និដ្ឋានថាការលេចចេញរូបរាងដំបូងរបស់អាទិទេពនេះនៅក្នុងសង្គមកម្ពុជាប្រហែលជាព្រះរាជារបស់ប្រទេសកម្ពុជាបានប្រដូចកត្តានាមរបស់ខ្លួនឲ្យដូចទៅនឹងព្រះនៅស្ថានសួគ៌ដែរដែលដើរតួនាទីដ៏សំខាន់ក្នុងការគ្រប់គ្រងប្រទេសនិងប្រជារាស្ត្ររបស់ទ្រង់ជាទូទៅសាសនាឥណ្ឌាបានចូលក្នុងសង្គមកម្ពុជាគឺជាការទទួលយកដោយមិនបង្ខិតបង្ខំអ្វីឡើយដែលមានន័យថាសាសនាទាំងនេះបានសម្របខ្លួនយ៉ាងល្អប្រសើរតាមរយៈការធ្វើមូលដ្ឋាននៃកម្មជាមួយនឹងវប្បធម៌ជនជាតិដើមតាមវិធីផ្សេងផ្សេងឧទាហរណ៍ជាក់ស្ដែងអិសរាជជនខ្មែរដ៏លេចធ្លោបានសាងសង់ប្រាសាទឧទ្ទិសដល់ព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាដោយមានចារទាំងសិលាចារឹកខ្មែរនិងសំស្ក្រឹតបង្ហាញអំពីភក្តីភាពនៃការគោរពបូជារបស់ពួកគេចំពោះព្រះអាទិទេពនៃសាសនាធំធំទាំងពីរវាអាចសន្និដ្ឋានបានថាការចារសិលាចារឹកជាពីរភាសានេះគឺជាការរួមបញ្ចូលគ្នានៃអរិយធម៌កម្ពុជាគឺជាភាសាខ្មែរនិងអរិយធម៌ឥណ្ឌាគឺជាភាសាសំស្ក្រឹតការគោរពសាសនាឥណ្ឌាក្នុងសង្គមខ្មែរនេះមិនត្រឹមតែមានអ្នកមានអំណាចក្នុងសង្គមនិងមនុស្សសំខាន់ប៉ុណ្ណោះទេសូម្បីតែមនុស្សធម្មតាក៏គោរពបូជាដូចគ្នាដែរឧទាហរណ៍ផុសតាងសិលាចារឹកនៅសតវត្សទី7បានបង្ហាញថាមនុស្សដែលមានវណ្ណៈទាបនៅក្នុងសង្គមដូចជាកសិករអ្នកបម្រើតាមប្រាសាទបានថ្វាយបូជាយ៉ាញ់ដល់អាទិទេពនៅក្នុងប្រាសាទជាច្រើនកន្លែងឧទាហរណ៍ស្រដៀងគ្នានេះដែរបើយោងតាមទិន្នន័យបុរាណវិទ្យាពីតំបន់ដីសណ្ដទន្លេមេគង្គបានរកឃើញថាការថ្វាយមាសក្នុងបរិមាណតិចតួចដល់ព្រះនៅក្នុងនិកាយវៃស្នាវ៉ាអាចបង្ហាញថាសាសនាក៏ជាកិច្ចការសាធារណៈនិងជាសមូហភាពផងដោយឡែកផុសតាងនៃស្ថាបត្យកម្មសាសនាក្នុងសម័យហ្វូណនគេសង្កេតឃើញថាសិល្បៈនៃការលំភ្នំដែលមានឃើញនៅភ្នំដាស្រុកអង្គរបុរីគឺជាស្ថាបត្យកម្មដ៏ពិសេសបំផុតនិងដើមដំបូងនៃសិល្បៈខ្មែរដែរទីសក្ការៈលំភ្នំទាំងនេះបានតម្កល់នូវរូបបដិមាជាច្រើននៅក្នុងនិកាយវៃស្នាវ៉ាដូចជាបដិមាព្រះគ្រឹស្ណាព្រះពលរាមព្រះបារៈសូរាមនិងព្រះរាម
ចំណែកឯផោះតាងជាប្រាសាទបុរាណនៅសម័យហ្វូណនឧទ្ទិសដល់ព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាពុំមាននៅសេសសល់រូបរាងទៀតឡើយដោយសារប្រាសាទទាំងអស់បានបាក់រលំអស់ទៅហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រាសាទធ្វើអំពីថ្មបាសាល់មួយមានឈ្មោះថាប្រាសាទអាស្រពមហាឥសីដែលសាងសង់ឡើងនៅជើងភ្នំដាទំនងជាស្ថាបត្យកម្មប្រាសាទដែលអាចសាងសង់ឡើងនៅចុងសម័យហ្វូណនលើពីនេះទៅទៀតនៅភ្នំដាដដែលនៅលើកំពូលភ្នំមានប្រាសាទមួយធ្វើអំពីឥដ្ឋនិងថ្មបាយក្រៀមសាងសង់ក្នុងសតវត្សទី11ប៉ុន្តែប្រាសាទបានសាងសង់លើគ្រឹះប្រាសាទចាស់ក្នុងសម័យហ្វូណនប្រការដែលគួរឲ្យចាប់អារម្មណ៍នោះគឺគេបានរកឃើញសិលាចារឹកសម័យអង្គរនៅប្រាសាទនេះតែខ្លឹមសារបានរៀបរាប់រំលឹកអំពីព្រះបាទរុទ្រវរ្ម័នដែលជាស្ដេចចុងក្រោយនៃសម័យហ្វូណនបានសង់រូបសំណាកព្រះវិស្ណុជាច្រើនតម្កល់នៅទីសក្ការៈបូជានៅភ្នំដានេះតាមសិលាចារឹកនេះបញ្ជាក់ថាព្រះរាជានៅសម័យហ្វូណនទ្រង់មានភក្តីភាពក្នុងការគោរពសក្ការៈដល់ព្រះវិស្ណុដែលជាអាទិទេពសំខាន់ក្នុងសាសនាព្រាហ្មណ៍ម្យ៉ាងវិញទៀតយើងក៏អាចលើកឡើងថាព្រះរាជាសម័យហ្វូណនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយអធិបុលព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាក្នុងសង្គមកម្ពុជាហើយវាពិតជាមិនអាចប្រកែកបានថាហ្វូណនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានៅសម័យបុរាណនៃប្រទេសកម្ពុជាការសន្និដ្ឋានជារួមមកទូបីជានយោបាយហ្វូណនបានធ្លាក់ចុះដោយសារវិបត្តិផ្សេងៗហើយអូកែវជាកំពង់ផែសមុទ្រដ៏សំខាន់ហាក់ដូចជាត្រូវបានបោះបង់ចោលក៏ដោយក៏មានភស្តុតាងជាច្រើននៅតែអាចអះអាងថាអរិយធម៌ហ្វូណននៅតែដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយអធិបុលព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាកាលពីសម័យដំបូងវាមានតាក់តាងបញ្ជាក់យ៉ាងច្បាស់ណាស់ថារាជធានីបានផ្លាស់ប្ដូរពីភាគខាងត្បូងទៅភាគកណ្ដាលនៅខាងជើងនៃប្រទេសកម្ពុជាក្បែរនឹងបឹងទន្លេសាបពិតប្រាកដមែនប៉ុន្តែព្រហ្មញ្ញសាសនាដែលជាគេដំណែលវប្បធម៌របស់ហ្វូណនបានក្លាយជាសាសនាសំខាន់របស់រដ្ឋបើទោះបីជាមានការផ្លាស់ប្ដូរពីនិកាយវៃស្ណវាទៅជានិកាយសៃវៈក៏ដោយម្យ៉ាងវិញទៀតយើងអាចនិយាយបានថាបើគ្មានក្រុងអូកែវដែលជាទីក្រុងពាណិជ្ជកម្មដែនសមុទ្រដ៏សំខាន់របស់ហ្វូណននោះទេនោះក៏នឹងគ្មានទំនាក់ទំនងរវាងកម្ពុជានិងឥណ្ឌាដែរហើយក៏គ្មានសាសនាណាមួយអាចហូរចូលមកក្នុងប្រទេសកម្ពុជាបានដោយគ្មានទំនាក់ទំនងតាមរយៈផ្លូវសមុទ្ររបស់ហ្វូណនដែរដូចគ្នានេះដែរគោលនយោបាយរបស់អាណាចក្រហ្វូណនក្នុងការពង្រីកប្រព័ន្ធប្រឡាយសម្រាប់ការធ្វើដំណើរពិតជាបាននាំមកនូវការរីករាលដាលនៃគំនិតនិងមនោគមវិជ្ជាខាងក្រៅមកខាងក្នុងសង្គមកម្ពុជាដែលលំហចូលនេះធ្វើឡើងតាមរបៀបមូលដ្ឋានីយកម្មពោលគឺមិនមែនការប្រឆាំងទៅនឹងជំនឿជនជាតិដើមការសិក្សាអំពីឫសគល់និងការផ្សព្វផ្សាយសាសនាហិណ្ឌូនិងព្រះពុទ្ធសាសនានាពេលអនាគតនឹងអាចយល់កាន់តែច្បាស់អំពីដំណើរការនេះ